ប៉ុន្តែលោកអឺសរុបឧទាហរណ៍ថាគណៈបរិបស់លោកមានការរិះគន់រដ្ឋាភិបាលច្រើនហើយទៅថ្ងៃមុខទៅរដ្ឋាភិបាលរំលាយចោលដោយគណៈបកសង្គ្រោះជាតិដែរតើលោកនឹងធ្វើយ៉ាងម៉េចដែរទៅបាទ បាទខ្ញុំចំណុចនេះពេលដែលខ្ញុំចាប់ដើមដំណើរការចូលក្នុងកិច្ចការនយោបាយក្នុងការចុះបញ្ជីហ្នឹងខ្ញុំទទួលបានបញ្ហាជាច្រើនទីមួយគេថាគណៈបកដែលបង្កើតឡើងហ្នឹងជាការបង្កើតឡើងដើម្បីរណបគណៈបកកណ្ដាលអីមួយយើងទៅហើយចំណុចនេះសម្រាប់ខ្ញុំគឺខ្ញុំត្រេកអរខ្ញុំសប្បាយដោយសារអីដោយសារបងប្អូនប្រជាពលរដ្ឋយើងគាត់ស៊ាំជាមួយអ្នកនយោបាយបោកគាត់ច្រើនពេក គាត់គ្មានសមត្ថភាពស្វែងយល់ទៅលើអ្នកនយោបាយឬក៏កូនខ្មែរណាចង់ចូលរួមក្នុងឆាកនយោបាយដើម្បីកសាងប្រទេសជាតិឲ្យបានល្អត្រឹមត្រូវគាត់ហាក់បីដូចជាអស់ទំនុកចិត្តទៅលើអ្នកនយោបាយសំណួរដែលសួរថាតើអនាគតទៅគណៈបកបំរុងពលរដ្ឋមានការគ្រប់គ្រងច្រើនហើយត្រូវគណៈបកកាន់អំណាចដឹកនាំប្រទេសរំលាយខ្ញុំថាគិតមិនចេះទៅលោកតាសារដាពេលវេលានៅខាងមុខ វាអាស្រ័យលើកម្មរបស់យើងនៅពេលបច្ចុប្បន្នទង្វើរបស់យើងនៅពេលបច្ចុប្បន្ននេះវាអាចផ្ដល់ផលទៅថ្ងៃអនាគតហើយអ្នកដែលចង់រំលាយយើងក៏ដូចគ្នាអញ្ចឹងដែរការគិតឃើញរបស់គេនឹងថ្ងៃនេះគេអាចគិតថាអេលោកធ្វើនយោបាយផ្អែកទៅលើកម្មផលឬក៏ធ្វើនយោបាយផ្អែកទៅលើយុទ្ធសាស្ត្រតើតើនឹងយុទ្ធសាស្ត្រហើយនឹងកម្មផលនេះចេះលោកតាសាសនាតាមពិតវារឿងតែមួយទៀតថាយុទ្ធសាស្ត្រហើយកម្មផលហ្នឹងណា ជារឿងតែមួយទេប៉ុន្តែដោយសារយើងយល់ថារឿងកម្មផលនឹងជាជំនឿមួយដែលអត់បានគិតកម្មផលនឹងវាត្រូវតាក់ទងជាមួយយុទ្ធសាស្ត្រហ្នឹងឯងយុទ្ធសាស្ត្រដែលយើងនាំឲ្យកើតនៅទង្វើហ្នឹងហើយគេទង្វើកម្មណាបណ្ដុំគំនិត Mastermind របស់ទីមធ្វើរបស់យើងក្នុងសកម្មភាពរបស់យើងហ្នឹងប៉ុន្តែផលនៃទង្វើដែលជាយុទ្ធសាស្ត្ររបស់យើងហ្នឹងវាអាចដល់ផលទៅអនាគតថាគេគួររំលាយយើងបានឬក៏មិនគួររំលាយយើងបានវាអាស្រ័យកត្តាទីមួយកត្តាខ្លួនយើង ក្រុមរបស់យើងកត្តាទី2កត្តាខាងក្រៅអ្វីដែលយើងអ្នកនាំគេហៅថាអ្នកដឹកនាំនឹងយើងត្រូវប្រមាលមើលទៅស្ថានភាពទៅថ្ងៃអនាគតដូចខ្ញុំលើកខាងដើមអញ្ចឹងអ្នកដឹកនាំត្រូវប្រមាលមើលទៅអនាគតនិងសកម្មភាពនៅពេលបច្ចុប្បន្នថាបើយើងដល់កម្រិតនេះតើវាមានអីកើតឡើងដូចជាសំណួរលោកតាំងសារដាថាត្រូវបានគេរំលាយខ្ញុំថាពេលនេះ យើងមិនអាចសន្និដ្ឋានបានយើងមិនអាចសន្និដ្ឋានបានថាតើរឿងដែលរំលាយថើទៅកើតដដែលៗតទៀតឬក៏យ៉ាងម៉េចថើទៅកើតដដែលៗតទៀតឬក៏យ៉ាងម៉េចឬមួយយើងសំអាចឲ្យគេរំលាយបានដែរទេយើងសំអាចឲ្យរំលាយបានដែរមានន័យថាយ៉ាងម៉េចការរំលាយគណៈបកនយោបាយមួយដែលកន្លងមកគឺរំលាយគណៈបកសង្គ្រោះជាតិយើងឃើញទម្រង់នៃការរំលាយគណៈបកសង្គ្រោះជាតិហ្នឹងបើយើងគិតទៅតាមគោលការណ៍ប្រជាធិបតេយ្យហ្នឹង ខ្ញុំថាវាអត់មានត្រូវត្រង់ណារំលាយអំណាចប្រជាពលរដ្ឋដែលកើតស្ថាប័នមួយកើតឡើងដោយការបោះឆ្នោតបុគ្គលម្នាក់ឧទាហរណ៍ថាអតីតប្រធានគណៈបកសង្គ្រោះជាតិ CNRP ហ្នឹងគាត់ខុសច្បាប់ចុះរឿងបុគ្គលដែលខុសច្បាប់ជារឿងមួយតួអង្គគណៈបកអត់មានទេអត់មានយើងមិនទាន់និយាយនឹងរឿងរហូតដល់សប្ដាហ្នឹងថ្ងៃនេះមិនទាន់ដឹងខុសមិនទាន់ដឹងត្រូវផងមិនទាន់ដឹងខុសដឹងត្រូវផងអញ្ចឹងទង្វើទាំងឡាយដែលគេអាច ធ្វើអ្វីមកលើយើងបានអាស្រ័យនឹងខ្លួនយើងដែរលោកតាំងសារដាខ្ញុំថាបើផ្ដល់ឱកាសពេលដែលគេអាចរំលាយបានក៏ខ្ញុំថាមិនដឹងយ៉ាងម៉េចខ្ញុំដឹងនិយាយថាវាយ៉ាងម៉េចត្រូវគេរំលាយនឹងឯងហើយគេរំលាយហើយបើគេរំលាយមែនតើលោកមានផែនការ plan B អីយ៉ាងណាដែរទៅបាទដូចខ្ញុំលើកអញ្ចឹងផែនការជាយុទ្ធសាស្ត្ររបស់យើង plan A plan B នឹងយើងត្រូវតែមានឧទាហរណ៍ថាគេរំលាយចាប់ដាំវិធានការក្នុងការរំលាយ តើយើងតស៊ូមតិបែបណាទីមួយតស៊ូមតិផ្លូវច្បាប់តើក្នុងការដោះស្រាយវាមិនតើយើងទាំងអស់គ្នាជាក្រុមការងារហ្នឹងនឹងអ្នកគ្រប់គ្រងគណៈបកបំណងពលរដ្ឋហ្នឹងសុខចិត្តយល់ព្រមទទួលការរំលាយបែបហ្នឹងអត់តើហ៊ានតស៊ូមតិដើម្បីសេរីភាពដែលយើងចង់កសាងសង្គមមួយឲ្យមានសេរីភាពត្រឹមត្រូវដែរអត់ចឹងមិនត្រង់ចំណុចហ្នឹងខ្ញុំបានកំណត់នៅយុទ្ធសាស្ត្រមួយថាខ្ញុំហ៊ានអ្នកហ៊ាន យើងហ៊ានដើម្បីសេរីភាពខ្ញុំហ៊ានអ្នកហ៊ានយើងហ៊ានដើម្បីសេរីភាពមានន័យថាបើយើងយល់ឃើញការងាររបស់យើងជាតម្លៃនៃឧត្តមគតិរបស់យើងមានន័យថាយើងត្រូវបដូរអ្វីៗទាំងអស់គឺដើម្បីសេរីភាពជន់រួមជាតិរបស់យើងដូចខ្ញុំនិយាយខាងដើមអញ្ចឹងកុំឲ្យគេតំណែងដូនតាយើងបន្សល់ទុកនៅតទៅទៀតបន្សល់ទុកនៅតទៅទៀតសម្រាប់ខ្ញុំតែងតែនឹកឃើញមួយពាក្យមួយដែលកាលពីខ្ញុំនៅក្មេង
nơi riêng nơi không chấm này đăng tu tới có tay tình dây thắt ơ à ô nà của anh mày mày chẳng kết ảnh áp của tế chia tư lo ơi ông tới vì cha hai ai nhóm đọc hết rồi hốt đó mà không vi hà chiên chẳng nhóm kết hạt gì nhóm tí tiết phở vì sao nó đai đến tế nhưng thật thế nhóm đôi phở mình cao tế bởi nhóm phở vì sao nó nhóm kết ca từ tôi không tới chia chồng này nà mũi này chôn đuông chết ca từ lưu từ đây đang xóm vốn chôn đuông chết rồi bọc nhóm cầm công tại miền bà nhà chết hay nhóm này dây phía xa đó nghe chồng nâng ạ đặc nhiệm vô khơi nha nhóm trai bằng pin cả ta và cách mùi đá bằng cáo chỉ không càng nghe mùi đam bay sẽ đầy tiếp rứa còn đam bay ở miền đồng nai ca và chia thập tay miền cam chia nâng ở bàn nên chỉ cô lái để dừng chọn bàn vô và qua và chia thập tay cao nơi sau khi máy tăng bị mún ai kỳ điện tăng bị tua sẽ bớt sai sắp sẽ mai lúc yêu cầu con tay ở đại ban score để khăn mình ban luôn ở đại ban mình luôn chia và chia thập tay đâu là biết mấy អានឹងតែយើងត្រូវនាំគ្នាដោះស្រាយបញ្ហាបាទលោកអឺអសរមឥឡូវនេះដោយសារពេលវេលារបស់យើងដល់ទីបញ្ចប់ទៅហើយហើយយើងក៏នឹងលើកយកប្រធានបទពាក់ព័ន្ធទៅនឹងគណៈបញ្ញោបាយមកពិភាក្សាជាមួយគ្នាវិញ្ញាណឲ្យបានស៊ីជម្រៅបន្ថែមទៀតនៅពេលក្រោយបាទហើយដោយសារតែនៅពេលនេះយើងដល់ទីបញ្ចប់ហើយក៏សូមអរគុណលោកដែរបាទ